បងបងបងធ្វើគេនឹងបងបងធ្វើអីគុំមើលគុំមើលផនចៃលឺបងលឺព័ត៌មានហ្នឹងហ្មងមិនបងព័ត៌មានអីគេអូគេល្បីពេញហ្នឹងបងបីគេបីគេបីរឿងស្នេហាមិនចុះស្នេហាហ្នឹងហើយនិយាយថាម៉េចឲ្យបងអត់ដឹងអីចុះអត់ឃើញគេល្បីតែពេញហ្នឹងបីហ្នឹងគេរឿងស្នេហាបងរើឡើងមិនអឺរើដូចជំងឺហ្នឹងហេមិនជំងឺស្នេហាជាមានស្មារតីចង់និយាយថាម៉េចឥឡូវចង់និយាយថាស្នេហារឿឡើងបាទខ្ញុំទៅអត់ស្នេហាបងអត់ដឹងទេចុះឃើញគេល្បីពេញហ្នឹងព័ត៌មានព័ត៌មានអ្នកល្បីតើបាទចេះដឹងអត់អត់ដឹងមកខ្ញុំអត់ដឹងដែរខ្ញុំអត់ដឹងដែរចង់និយាយថាស្នេហាស្អីពីណាស្នេហាអ្នកណាឥឡូវសួរចេះហើយព័ត៌មានមិនចេះជាម្ចាស់គេមែនហ៎មិនចង់សួរព័ត៌មានទីមើលពីណាស្នេហាអ្នកណាអ្នកណាស្នេហាអ្នកណាហើយព័ត៌មានស្នេហាខ្ញុំអូនដឹងទេថាមនុស្សស្រីគ្រប់រូបហ្នឹងចង់បានអីខ្លាំងជាងគេចាគាត់តែមើលមកផ្លែតបងប្អូនដឹងហើយថាចង់បានរូបរាងដ៏ស្រស់ស្រឡូនស្អាតចាមានគ្រឿងពេជ្រគ្រឿងអីពាក់ត្រូវទេចាហ្នឹងហើយតាមរយៈវីដេអូមួយនេះនាងខ្ញុំក៏ចង់ជម្រាបផងដែរគ្រឿងមាសគ្រឿងពេជ្ររូបរាងដ៏ស្រឡូនសាច់សចាត្រូវការដូចគ្នាប៉ុន្តែមនុស្សស្រីត្រូវការបំផុតហ្នឹងណាគឺគ្រួសារមួយដែលមានសុភមង្គលគ្រួសារមួយដែលមានប្តីចេះយល់ចិត្តនិងកូនល្អល្អគ្រួសារមួយដែលចាមានភាពកក់ក្តៅបំផុតបន្ទាប់មកបានគ្រឿងអលង្ការបានរូបរាងអីបន្ទាប់ទៀតអានេះជាអ្វីដែលនាងខ្ញុំចង់បានហើយខ្ញុំក៏សង្ឃឹមថាមនុស្សស្រីគ្រប់រូបក៏ចង់បានដូចនាងខ្ញុំដែរនេះបន្ទាប់មកទៀតបងប្អូនត្រូវដឹងថាគ្រាន់តែគ្រឿងអលង្ការគឺជារបស់ក្រៅខ្លួនទេចាប៉ុន្តែយើងត្រូវតែត្រូវការវាចាំបាច់ពីព្រោះវាបានលើកកិត្តិយសនិងបានលើកភាពស្រស់ស្អាតដល់មិនថាបរិមថានារីដល់ពួកយើងគ្រប់គ្នាប៉ុន្តែបងប្អូនត្រូវដឹងថាមានការខិតខំប្រឹងប្រែងទើបយើងបាននៅអ្វីដែលយើងចង់បានជាពិសេសគ្រឿងអលង្ការនិងសម្ភារៈនិយមតែម្ដងនៅក្នុងហ្នឹងនាងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនមួយចំនួនចាខិតខំប្រឹងប្រែងតស៊ូឡើងយើងអត់មានអ្វីដែលបានមកដោយស្រួលស្រួលយើងអត់មានអ្វីដែលបានមកដោយទទេទេដោយគ្មានការមិនមានការខិតខំប្រឹងប្រែងនោះទេគ្រប់យ៉ាងគឺយើងបានមកពីការខិតខំប្រឹងប្រែងតស៊ូហើយមួយទៀតសូមលើកទឹកចិត្តកុំឲ្យបងប្អូនមួយចំនួនបាក់ទឹកចិត្តបើសិនជាយើងមិនទាន់ដើរដល់ចំណុចណាដែលយើងចង់បានយើងកុំបាក់ទឹកចិត្តពីព្រោះនាងខ្ញុំគឺជាមនុស្សដែលធ្លាប់បរាជ័យច្រើនដងហើយមួយទៀតគឺនាងខ្ញុំជាមនុស្សម្នាក់ដែលធ្លាប់បាក់ទឹកចិត្តខ្លាំងបំផុតប៉ុន្តែនាងខ្ញុំប្រឹងចេះលួងខ្លួនឯងចេះលើកទឹកចិត្តខ្លួនឯងរស់នៅម្នាក់ឯងនាងខ្ញុំសាំហើយស្មហើយនៅក្នុងជីវិតបែបនេះអញ្ចឹងគ្រាន់តែថាចែករំលែកជូនបងប្អូនមួយចំនួនដែលគាត់កំពុងតែបាក់ទឹកចិត្តដែលគាត់កំពុងតែគិតថាអូយើងមិនអាចដើរដល់ចំណុចនោះដូចគេទេយើងមិនអាចដើរដល់ចំណុចនេះដូចគេទេអត់ទេបងប្អូនអាចដើរបានដូចគ្នាប៉ុន្តែគ្រាន់តែថាបងប្អូនមួយចំនួនគាត់អត់ទាន់បញ្ចេញនូវសមត្ថភាពរបស់គាត់មិនទាន់ហ៊ានបញ្ចេញអញ្ចឹងនាងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនមួយចំនួនខិតខំប្រឹងប្រែងនិងប្រឹងបញ្ចេញសមត្ថភាពឲ្យអស់មុនពេលដែលយើងចុះចាញ់នៅអ្វីមួយជាស្ដែងនៅក្នុងវីដេអូមួយនេះចានាងបងប្អូនឃើញហើយចារូបរាងដ៏ស្រស់ស្អាតចាស្បែកដ៏ស
ហើយនឹងគ្រឿងពេជ្រដ៏ចែងចាំងបងប្អូនចង់បានបែបនេះដូចនឹងខ្ញុំដែរបងប្អូនត្រូវតែខិតខំដាក់គោលដៅយកចាអ្នកខ្លះគាត់ចង់បានប៉ុន្តែគាត់និយាយថាគាត់គ្មានសង្ឃឹមនិងគ្មានថ្ងៃបានវាទេគេឲ្យនិយាយចឹងទេគេឲ្យលើកទឹកចិត្តខ្លួនឯងបងប្អូនអស់គ្នាចាអញ្ចឹងបើសិនជាបងប្អូនដើរដល់ចំណុចមួយនោះហើយបងប្អូនកុំភ្លេចណាចាទិញរបស់របរពាក់ទិញអ្វីដែលជារបស់ពិតពីព្រោះជាក់ស្ដែងសប្ដាហ៍ថ្ងៃនេះគឺនៅតាមបណ្ដាញសង្គមមានពេជ្របណ្ដោះពេជ្រចិញ្ចឹមពេជ្រអីជាច្រើនដែលមិនមែនជាពេជ្រសុទ្ធធម្មជាតិអញ្ចឹងសូមបងប្អូនកុំយល់ច្រឡំតាមរយៈវីដេអូមួយនេះបើសិនជាបងប្អូនចង់ពាក់ពេជ្រសុទ្ធសុទ្ធចង់ពាក់របស់សុទ្ធសុទ្ធបងប្អូនកុំភ្លេចណាចាហាងពេជ្រដណ្ណត្រីជាក់ស្ដែងនៅលើឈុតខ្លួនរបស់នាងខ្ញុំដែលពាក់នេះចាជាង $200,000គឺជាប្រភេទពេជ្រសុទ្ធធម្មជាតិជីករកដែលកម្រនឹងយើងរកបានដែលมันអាចបណ្ដោះបានมันអាចកែច្នៃបានអញ្ចឹងហាងរបស់នាងខ្ញុំលក់តែរបស់សុទ្ធសុទ្ធលក់តែរបស់ល្អល្អបើសិនជាយើងចាចង់បាននៅរបស់ពិតរបស់សុទ្ធសុទ្ធសូមបងប្អូនចាកុំភ្លេចណាចាមកហាងរបស់នាងខ្ញុំផ្ទាល់តែម្ដងនាងខ្ញុំសូមធានាជូនថាលក់តែរបស់សុទ្ធរបស់ស៊ីនហើយនឹងបងប្អូនអ្វីដែលចំណុចពិសេសរបស់បងប្អូនចង់បានគឺបងប្អូនត្រូវការលុយបងប្អូនយកទៅលក់វិញបានបងប្អូនប្រចាំក៏បានដែលជារបស់របស់នាងខ្ញុំចាអញ្ចឹងដូចនាងខ្ញុំបានបញ្ជាក់អញ្ចឹងយើងមានលុយទិញរបស់ព្រើយើងមានលុយទិញសម្ភារៈនិយមប្រើប្រាស់យើងទិញឲ្យចំកន្លែងហើយយើងនឹងងាយស្រួលយកទៅលក់វិញឬមកយើងត្រូវការលុយពេលណាគឺបានពេលនឹងតែម្ដងបងប្អូនអរគុណតិចទៀតនេះនាងខ្ញុំនឹងបង្ហាញជូនហាងពេជ្ររបស់នាងខ្ញុំទាំងមូលតែម្ដងចាដែលនៅសាខាព្រែកភ្នៅបងប្អូនឃើញហើយនេះគឺជាចាហាងពេជ្ររបស់នាងខ្ញុំដែលនៅព្រែកភ្នៅផងដែរចាអញ្ចឹងរាល់ថ្ងៃហ្នឹងគឺយើងមាន2សាខាណាបងប្អូនអស់គ្នាចា2សាខាអញ្ចឹងចំណែកសាខាទី1នេះគឺនៅព្រែកភ្នៅគឺយើងមានលក់ជាមួយនឹងពេជ្រសុទ្ធធម្មជាតិជីករកហើយចានឹងគ្រឿងអ៊ីតាលីគ្រឿងមាសគ្រឿងអីចឹងណាបងប្អូនចាឲ្យគ្រឿងគឺស្រួលមើលមែនតែនច្រើនងាយស្រួលឲ្យបងប្អូនមកមើលដល់កន្លែងផ្ទាល់តែម្ដងហើយអ្វីដែលសំខាន់ហ្នឹងគឺបងប្អូនមួយចំនួនគឺគាត់មានទំនុកចិត្តដោយសារការទិញនិងលក់គឺងាយស្រួលចាបងប្អូនត្រូវការលុយគឺបងប្អូនអាចមកទិញនៅកន្លែងនាងខ្ញុំបានហើយយកមកលក់វិញក៏ស្រួលដូចគ្នាអញ្ចឹងអានេះហើយគឺជាចំណុចពិសេសរបស់ហាងរបស់យើងខ្ញុំហើយនេះគឺជាហាងរបស់យើងខ្ញុំផ្ទាល់តែម្ដងសម្រាប់បងប្អូននេះខ្ញុំបង្ហាញជូនចាមានគ្រឿងច្រើនស្រួលមើលបងប្អូនអរគ្នានិយាយទៅយើងមកដល់នេះគឺតិចភ្នែកមែនទែនហើយយើងមានម៉ូតច្រើនស្រួលជ្រើសរើសជាពិសេសហ្នឹងម៉ូតពេជ្រតែម្ដងព្រោះហាងយើងខ្ញុំចាប់ផ្ដោតសំខាន់ទៅលើពេជ្រហើយនិងមាសចាប៉ុន្តែគឺយើងមានលក់ជាមួយនឹងគ្រឿងផ្លាទីនចាដូចជាផ្លាទីនអ៊ីតាលីផ្លាទីនវៀតណាមនិងខ្មែរផងដែរចាអញ្ចឹងដូចខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងសម្រាប់បងប្អូនមួយចំនួននៃគាត់ចង់បានពេជ្រសុទ្ធល្អល្អសូមកុំភ្លេចណាចាមកហាងពេជ្រដណ្ណត្រីទាំងអស់គ្នាផងដែរជាពិសេសបងប្អូនស្ត្រីនិងបុរសទាំងអស់បើសិនជាគាត់ត្រូវការគ្រឿងសុទ្ធសុទ្ធហើយនឹងងាយស្រួលលក់ដោះដូរទៅថ្ងៃក្រោយគឺគាត់អាចមកហាងរបស់នាងខ្ញុំបានតាមរយៈហាងទាំងពីរសាខាសាខាទី1នៅព្រែកភ្នៅចាសាខាទី2គឺនៅច្បារអំពៅផងដែរបងប្អូននាងខ្ញុំតែងតែជម្រាបប្រាប់ជារឿយៗមិនថានៅក្នុងការ live មិនថានៅក្នុងការផុសឬមួយក៏គ្រប់វីដេអូទាំងអស់របស់នាងខ្ញុំនាងខ្ញុំតែងតែលើកទឹកចិត្តឲ្យបងប្អូនអរគុណចេះតស៊ូចេះប្រឹងប្រែងកុំចុះចាញ់នៅព្រំលិខិតអីចឹងណាបងប្អូនអរគុណអ្នកខ្លះក៏អត់ទេគាត់ថា
អូយគាត់ឃើញតម្លៃពេជ្រថ្លៃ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 គាត់អូយគ្មានវាសនាគ្មានអីខ្ញុំអត់ចង់ឲ្យគាត់ប្រើពាក្យអស់ហ្នឹងទេខ្ញុំចង់ឲ្យគាត់ប្រើពាក្យថាអូខេថ្ងៃណាមួយនឹងសន្សំលុយឲ្យបានទៅហាងចែកដល់ណាអញ្ចឹងយើងថ្ងៃក្រោយនឹងបានទេបងប្អូនអ្នកគ្នាចាយើងខិតខំទៅមែនថាឱកាសហ្នឹងគឺវាបានមកដោយទៅទេណាមែនថាយើងអង្គុយស្ងៀមស្ងៀមបានលុយណាបងប្អូនយើងត្រូវតែតស៊ូមិនបានលុយអញ្ចឹងអូខេសម្រាប់បងប្អូនមួយចំនួននៃគាត់ត្រូវការមានពេជ្រល្អល្អសូមគំលេចណាចាមកហាងពេជ្រណាត្រីទាំងអស់គ្នាបងប្អូនមើលមើលចាមាសពេជ្រល្អល្អគឺមាននៅក្នុងហាងរបស់នាងខ្ញុំផ្ទាល់អញ្ចឹងនាងខ្ញុំចាសូមជូនពរបងប្អូនទាំងអស់គ្នាតាមរយៈវីដេអូមួយនេះជាពិសេសហ្នឹងសម្រាប់អ្នកដែលគាត់ចូលមកទិញមាសទិញពេជ្រនៅហាងរបស់នាងខ្ញុំផ្ទាល់តែម្ដងនាងខ្ញុំសូមជូនពរឲ្យហេងហេងទាំងអស់គ្នាណាចាហើយឥឡូវនេះបន្តិចទៀតនេះគឺនាងខ្ញុំនឹងបង្ហាញជូនពីអាត់កំបាំងនិងរូបមន្តពិសេសតែធ្វើឲ្យនាងខ្ញុំចាស្បែកស្រស់ស្អាតនិងរូបរាងដ៏ស្រស់ស្អាតចាទាំងនេះខ្ញុំនឹងបង្ហាញនៅក្នុងរយៈពេលបន្តិចទៀតនេះណាបងប្អូនណាចាអូក្រេឌីតតែប៉ុណ្្នេះអូខេឥឡូវមិនបាច់និយាយច្រើននេះឥឡូវចាយប្រាប់ណាចាអញ្ចឹងជាមួយនឹង Colossi Q10 នេះអញ្ចឹងនេះតែឃើញស្រាប់ហើយ Colossi Q10 ជាវីតាមីនបំបត្តិមុខមុនមុខជាប់មុខស្នាមតែវាអាចធ្វើឲ្យស្បែកយើងសចេញពីនិយាយទៅសពីក្នុងរហូតដល់ក្រៅសពីលើដល់ក្រោមនិយាយទៅសសាហាវហ្មងណានឹងហើយហើយយើងបើសិនជាចង់ស្អាតហ្មងគឺយើងប្រើរួមជាមួយនឹងប្រភេទឡេប្រភេទឡេចាហើយមកឈុតផាន់វាតែម្ដងណាបងប្អូនទាំងអស់គ្នានេះចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងប្រភេទស្បែកសខ្លាំងសខ្ចីក្មេងជាងវ័យអញ្ចឹងបងប្អូនអាចជ្រើសរើសបានចាជាមួយនឹងឈុត32ដុល្លារតែម្ដងហ្នឹងហើយសម្រាប់អ្នកដែលគាត់ចង់បានអញ្ចឹងណាខាត់ស្បែកមួយទៀតអូនខាត់ស្បែកមួយទៀតហ្នឹងហើយឥឡូវប្រាប់បងប្អូនអស់គ្នាហ្មងថាឈុតអស់នេះគឺជារូបមន្តពិសេសផងនាងខ្ញុំតែម្ដងចាសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងឈុតសខ្លាំងសខ្ចីក្មេងជាងវ័យអូហូញាក់សាច់តែម្ដងបងប្អូនអស់គ្នាណាចាជាមួយនឹងឃ្លីបវីដេអូពីមួយនេះចាចង់ផ្ញើសារទៅកាន់បងប្អូនអស់គ្នាជាពិសេសអ្នកដែលគាត់ចង់ខ្លាយទៅជាតំណាងចៃចៃផងចៃដានាឥឡូវនេះក្រុមហ៊ុនតនាត្រីបានបើកឱកាសថ្មីពិសេសមែនទែនណាសម្រាប់អ្នកដែលគាត់អត់មានដើមទុនគាត់ចង់រកស៊ីចង់អីចឹងទៅចាអញ្ចឹងអាចមករកស៊ីបានណាជាមួយនឹងខាងក្រុមហ៊ុនតនាត្រីចាហើយមួយឈុតហ្នឹងត្រឹមតែ32ដុល្លារតែប៉ុណ្ណោះសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងផលិតផលថ្មីថ្មីនិយាយទៅមានច្រើនមែនទែនក្រុមហ៊ុនខ្ញុំចាមានច្រើនមែនមានតែប៉ុណ្ណឹងទេចាតាំងពីចុងសក់រហូតដល់ចុងជើងតែម្ដងបងប្អូនអរគ្នាអ្នកដែលគាត់ចង់រកស៊ីអូខេចូលមកតាំងពីឈុត make up ចាឡេលាបស្បែកអីសលាយលាបភ្លាមសភ្លាមនិយាយទៅថាស្អីក៏មានដែរផលិតផលថែរក្សាសុខភាពក៏មាននិយាយទៅផលិតផលញ៉ាំឲ្យសាច់ស្អាតក៏មាននិយាយទៅគឺថារកអីក៏មានឲ្យតែពាក់ព័ន្ធជាមួយនឹងគ្រឿងក្រអូបគ្រឿងសម្អាងគឺមានទាំងអស់តែម្ដងអ្វីដែលសំខាន់បំផុតហ្នឹងឥឡូវនេះគឺយើងបើកជាមួយនឹងឱកាសថ្មីសម្រាប់ការជ្រើសរើសតំណាងចៃចាយណាតែគាត់មានដើមទុនចាប់ពី100,000 រៀលអូខេអាចរកស៊ីជាមួយនាងខ្ញុំបាននាងខ្ញុំបើកកាសឲ្យថ្មីឲ្យបងប្អូនអស់គ្នាហើយចារងចាំអីទៀតបងប្អូនអស់គ្នាចូលរួមទាំងអស់គ្នាណាចា